មានបរិយាចម្នះម្នាក់នៅក្នុងភូមិមួយគាត់ក្រីក្រណាស់ប៉ុន្តែសូម្បីតែស្ដេចផែនដីក៏ចំណាយនឹងគាត់ដែរដោយសារតែគាត់មានសត្វសេះដ៏ស្រស់ស្អាតមួយក្បាលព្រះរាជានឹងប្រទានទ្រព្យជាទីគាប់ចិត្តបើសិនជាបរិយាចម្នះនោះព្រមលក់សេះនោះឲ្យទ្រង់ប៉ុន្តែបរិយាចម្នះតែងនិយាយថាសេះមួយក្បាលនេះចំពោះខ្ញុំមិនមែនជាសេះឡើយតែជាមនុស្សម្នាក់តើឲ្យទូបង្គំអាចលក់មនុស្សដែលជាសម្លាញ់របស់ខ្លួនបានយ៉ាងម៉េចទៅបរិយាចម្នះនោះក្រណាស់សឹងតែរកអង្គច្រកឆ្នាំងគ្មានតែគាត់មិនដែលមានបំណងលក់សេះនោះឡើយតែនៅព្រឹកមួយគាត់បានឃើញថាសេះនោះបានបាត់ពីក្រោលទៅហើយមនុស្សក្នុងភូមិទាំងមូលមកជុំគ្នាបាននិយាយថាតាចាស់ម្នាក់នេះឈួតណាស់ពួកយើងបានដឹងហើយថានៅថ្ងៃណាមួយសេះនេះនឹងត្រូវបានគេលួចព្រោះវាជាសេះល្អសូម្បីតែស្ដេចផែនដីក៏ចង់បានដែរគួរណាស់តែគាត់លក់ប្រសើរជាងបរិយាចម្នះបាននិយាយថាកុំទោះនិយាយទៅឆ្ងាយពេកនិយាយធម្មតាទៅត្រឹមថាសេះបានបាត់ពីក្រោលនេះជាការពិតអ្វីផ្សេងទៀតពួកយើងមើលមិនទាន់ឃើញដូចគ្នាទេមិនមែនថាវាជាសំណាងអាក្រក់ឬសំណាងល្អឡើយខ្ញុំមិនដឹងទេព្រោះនេះគ្រាន់តែជារឿងមួយផ្នែកប៉ុណ្ណោះតើនរណាដឹងថានឹងមានអ្វីកើតឡើងបន្តទៀតលើដូច្នេះមនុស្សម្នាក៏នាំគ្នាសើចចំអកដាក់គាត់ពួកគេគិតក្នុងចិត្តថាគាត់នេះបែបជារៀងឈួតបន្តិចប៉ុន្តែ15ថ្ងៃក្រោយមកនៅយប់មួយសេះមួយក្បាលនោះបានត្រឡប់មកវិញវាមិនត្រូវបានគេលួចទេគឺវារត់ចូលទៅក្នុងព្រៃហើយនៅពេលនោះមិនមែនមានតែវាមួយក្បាលនោះទេគឺវាបាននាំសេះជាច្រើនមកជាមួយផងដែរសរុបទាំងអស់12ក្បាលឯណោះមនុស្សម្នាក្នុងភូមិមកជុំគ្នាម្ដងទៀតនឹងបាននិយាយថាតែនិយាយកាលពីមុនពិតជាត្រូវមែននេះមិនមែនជាសំណាងអាក្រក់នោះទេការពិតជាសំណាងល្អទេតាលើដូច្នោះបរិយាចម្នះក៏និយាយថាពួកឯងនិយាយរៀងទៅឆ្ងាយទៀតហើយសូមត្រឹមនិយាយថាសេះត្រឡប់មកវិញបានហើយតើមានអ្នកណាដឹងថានេះជាសំណាងល្អឬសំណាងអាក្រក់នោះវាគ្រាន់តែជាផ្នែកមួយប៉ុណ្ណោះតើពួកឯងអាចវិនិច្ឆ័យលើសៀវភៅមួយក្បាលទាំងមូលថាល្អឬអាក្រក់យ៉ាងម៉េចបានបើពួកឯងអានបានត្រឹមតែពាក្យនៅក្នុងប្រយោគមួយឃ្លាតែប៉ុណ្ណោះលើដូច្នេះអ្នកគ្រប់គ្នាមិនអាចនិយាយអ្វីបានច្រើនទេប៉ុន្តែក្នុងចិត្តពួកគេបានគិតថាគាត់និយាយខុសទៀតហើយសេះទាំងអស់នេះមានរូបរាងធំខ្ពស់មើលទៅស្រស់ស្អាតណាស់អញ្ចឹងហើយមិនសំណាងទៀតអីបុរសចំណាស់មានកូនប្រុសតែម្នាក់គត់ហើយគាត់ក៏ឲ្យកូនប្រុសរបស់គាត់ចាប់ផ្ដើមមកវឹកសេះទាំងនោះមិនបានមួយអាទិត្យផងកូនប្រុសរបស់គាត់ក៏បានធ្លាក់ពីលើក្នុងសេះរងរបួសជើងយ៉ាងធ្ងន់អ្នកក្នុងភូមិប្រជុំគ្នាម្ដងទៀតហើយក៏បានកាត់សេចក្តីជាថ្មីពួកគេនិយាយថាលោកតានេះនិយាយត្រូវទៀតហើយវាជាសំណាងអាក្រក់មែនកូនប្រុសតែមួយគត់ដែលលោកតាអាចពឹងពាក់បាននៅក្នុងវ័យចាស់ជរាបានពិការជើងទៅហើយឥឡូវនេះលោកតាកាន់តែដុនដាបជាងមុនទៅទៀតឬដូច្នោះបរិយាចំណាស់បាននិយាយទៀតថាអ្នកទាំងអស់គ្នាហាក់ដូចជាកាត់ស្រមៃតែរឿងកាត់សេចក្តីនេះឯងកុំទាន់អាលដល់ណាឆ្ងាយពេកអីនិយាយត្រឹមតែថាកូនប្រុសរបស់ខ្ញុំរបួសជើងទៅបានហើយ2-3 សប្តាហ៍ក្រោយមកប្រទេសធ្លាក់ក្នុងភ្លើងសង្គ្រាមហើយបុរសវ័យក្មេងទាំងអស់ត្រូវបានគេកេណ្ឌចូលបម្រើកងទ័ពមានតែកូនប្រុសរបស់តាចាស់ម្នាក់គត់ដែលមិនត្រូវបានគេកេណ្ឌឲ្យទៅធ្វើទ័ពដោយសារតែគាត់ពិការជើងទីក្រុងទាំងមូលស្រែកទៅហូរយំដោយសារតែចាញ់សង្គ្រាមពួកគេបានដឹងនៅក្នុងចិត្តថាមនុស្សវ័យក្មេងដែលចេញទៅធ្វើសង្គ្រាមភាគច្រើននឹងមិនអាចត្រឡប់មកវិញបានឡើយអ្នកភូមិបានទៅជួបនឹងបុរសចំណាស់លោកតានិយាយត្រូវទៀតហើយរឿងនេះបានបង្ហាញថាជាសំណាងល្អមួយទោះជាកូនប្រុសរបស់លោកតាពិការមែនប៉ុន្តែគេមានជីវិតរស់នៅជាមួយនឹងលោកតាកូនប្រុសរបស់ពួកខ្ញុំចេញទៅធ្វើសង្គ្រាមហើយគ្មានថ្ងៃត្រឡប់មកវិញជារៀងរហូតឮដូច្នេះបុរសចំណាស់ក៏និយាយម្ដងទៀតថាអ្នកទាំងអស់គ្នាចូលចិត្តកាត់សេចក្តីជាបន្តហើយបន្តទៀតតើនរណាដឹងថាមានអ្វីកើតឡើងនិយាយខ្លីត្រឹមប៉ុណ្នេះទៅថាកូនប្រុសរបស់អ្នកទាំងអស់គ្នាត្រូវបានបង្ខំឲ្យចូលបម្រើទ័ពហើយកូនប្រុសរបស់ខ្ញុំមិនត្រូវបានគេបង្ខំសរុបទៅយើងទាំងអស់គ្នាពិតជាមិនអាចដឹងឡើយថាតើថ្ងៃស្អែកមាននឹងអ្វីកើតឡើងនោះទេនៅក្នុងឆាកជីវិតនៃយើងម្នាក់មានហេតុនិងមានផលជាច្រើនបានកើតឡើងជារៀងរាល់ថ្ងៃដំណើរដើមតងទាំងនេះមានការជាប់ជំពាក់ជំពិនគ្នាជាច្រើនហូរហែបន្តគ្នាដែលគ្មានអ្នកណាអាចដឹងប្រកាសថានឹងមានអ្វីកើតឡើងបន្តទៀតឡើយប៉ុន្តែដែលហេតុពិភពលោកយើងនេះ
ពោពេញទៅដោយការប្រកួតប្រជែងការដែលចង់ឲ្យគេជ្រុំជ្រែងលើកសរសើរទើបបណ្ដាលឲ្យមនុស្សយើងមានការធ្វេសប្រហែសចូលចិត្តធ្វើការវិនិច្ឆ័យកាត់សេចក្តីទៅលើអ្វីមួយភ្លាមរហូតដល់ហ៊ានថាហេតុយ៉ាងនេះនឹងកើតផលដូច្នេះហេតុយ៉ាងនោះក៏នឹងកើតផលដូច្នោះទោះជាខ្លួនបានត្រឹមតែឃើញស្ដាប់ពលដឹងត្រឹមមួយផ្នែកមិនទាន់ចប់សេចក្តីនៃដំណើរព្រឹត្តិការណ៍ឬក៏រឿងនោះនៅឡើយព្រោះតែអាការៈបែបនេះហើយរាល់ការកាត់សេចក្តីយ៉ាងប្រថុយញុចខ្វះព័ត៌មានគ្រប់ជ្រុងជ្រោយរបស់យើងតែនាំឲ្យអាម៉ាស់បាក់មុខនៅចំពោះមុខអ្នកដទៃឬក៏ខ្មាស់នឹងខ្លួនឯងបានត្រឹមហាមាត់ហួសចិត្តទៅលើផលដែលបានកើតឡើងមិនដូចនឹងការរំពឹងទុកនៃយើងអាស្រ័យហេតុដូចនេះហើយដើម្បីបញ្ជៀសនៅការធ្វើការកាត់សេចក្តីខុសបញ្ជៀសនៅការហួសចិត្តស្ដាយក្រោយនិងអាម៉ាស់មុខយើងក៏បីប្រមូលទិន្នន័យនិងហេតុការណ៍បានគ្រប់គ្រាន់ត្រឹមត្រូវជាមុនមិនអាចចិត្តថាឲ្យតែបាននោះទេដូចដែលយើងមិនអាចកាត់សេចក្តីសិភៅមួយក្បាលថាល្អឬអាក្រក់ដោយគ្រាន់តែបានត្រឹមតែអានមួយទំព័រឬក៏មួយឃ្លាដែលមាននៅក្នុងសិភៅនោះឡើយមនុស្សដែលចេះគិតល្អិតល្អន់មិនប្រញាប់ប្រញាល់ក្តៅចិត្តក្នុងការសម្រេចចិត្តតែចេះស្ដាប់ដើម្បីទទួលព័ត៌មានបានគ្រប់ស្ងប់ចិត្តប្រើគំនិតសតិបញ្ញាយ៉ាងត្រជាក់ល្អិតល្អន់សមគួរបានទទួលការលើកតម្កើងគោរពរាប់អាន